Sugo មកបងប្អូនប្រជាកសិករជាទីរាប់អានសូមស្វាគមន៍មកកាន់ឆានែលស្តាប៊ីស្នីខេអេដែលថ្ងៃនេះផងដែរខ្ញុំមានចំណេះដឹងចង់ចែករំលែកដល់បងប្អូនលោកអ្នកទាក់ទងនឹងបច្ចេកទេសដាំស្ពៃក្តោបឲ្យទទួលបានទិន្នផលខ្ពស់ស្ពៃក្តោបគឺជាដំណាំមួយប្រភេទយកស្លឹកគ្មានដើមមេតេដែលមានដាក់កំណត់នៅទីខាងជើងឈៀងខាងលិចនៃទ្វីបអឺរ៉ុបស្ថិតក្នុងសណ្ឋានក្រុយស៊ីហ្វែរស្ពៃក្តោបជាបន្លែដែលប្រជាជនចូលចិត្តបរិភោគណាស់ ព្រោះវាមានសារធាតុច្រើនយ៉ាងសម្រាប់ទ្រទ្រង់សុខភាពវាសម្បូរទៅដោយវីតាមីនA និងC នៅក្នុងជីវភាពប្រើប្រាស់ធម្មតាស្ពៃក្តោបគេយកទៅធ្វើជាម្ហូបអាហារដូចជាស្ងោរឆាញ៉ាំជ្រក់និងបរិភោគស្រស់សម្រាប់ជានលក់ទឹកគ្រឿងផ្សេងមួយការដុះលូតលាស់ស្ពៃក្តោបអាចដុះពន្លកនៅក្នុងរយៈពេល3ទៅ6ថ្ងៃក្រោយពីសាបគ្រាប់ហើយកូនស្ពៃមាន ដុះស្លឹកបួនពិតប្រាកដក្រោយពីសាបបានរយៈពេល4ទៅ5អាទិត្យស្ពៃក្តោបចាប់ចេញផ្កាក្នុងរយៈពេល2ទៅ3ខែក្រោយពីដាំនៅពេលដែលក្តោបស្លឹកលែងលូតលាស់ហើយអាចប្រមូលផលបាន2ខែកន្លះទៅ3ខែក្រោយពីដាំ2លក្ខខណ្ឌអាកាសធាតុដំណាំស្ពៃក្តោបដុះលូតលាស់ល្អនៅសីតុណ្ហភាពជាមធ្យម25អង្សាសេ នៅពេលដែលសីតុណ្ហភាពលើសពី23អង្សាសេកូនស្ពៃនៅដុះលូតលាស់ល្អដដែលប៉ុន្តែបើស្ថិតនៅក្នុងដំណាក់ការស្ពៃបង្កើតក្តោបអាចបង្អាក់ដំណើរការលូតលាស់នេះដីដែលដាំស្ពៃក្តោបត្រូវឲ្យជ្រាបទឹកល្អហើយសម្បូរទៅដោយសារធាតុសរីរាង្គច្រើននិងមានសំណើមគ្រប់គ្រាន់នៅក្នុងដំណើរការដុះលូតលាស់ស្ពៃក្តោបត្រូវការទឹកជាប្រចាំប៉ុន្តែប្រសិនបើ ទឹកជោគជុំខ្លាំងពេកក៏ធ្វើឲ្យស្ពៃរលួយដែរក្រៅពីទឹកស្ពៃក៏ត្រូវការពន្លឺថ្ងៃគ្រប់គ្រាន់ដែរដើម្បីបង្កើតទិន្នផលឲ្យបានខ្ពស់ស្ពៃដែលដាំនៅក្នុងម្លប់មានស្លឹកក្តោបល្អទេ3រដូវដាំដុះរដូវដាំដុះដែលល្អសម្រាប់ដំណាំស្ពៃក្តោបគឺនៅពេលដែលមានអាកាសធាតុត្រជាក់ចំពោះការដាក់ដាំនៅពេលអាកាសធាតុក្តៅ ហើយស្ងួតគុណភាពស្ពៃនិងការលូតលាស់របស់វាមិនសូវបានល្អទេយើងអាចដាំស្ពៃក្តោបបានពីរដូវគឺនៅខែមិថុនាខែកក្កដានិងមួយខែទៀតនៅខែតុលាវិច្ឆិកាការស្ទូងកូនយឺតពេលវេលាក៏ជាលទ្ធផលធ្វើឲ្យទម្រង់ក្តោបមិនសូវបានណែនល្អ 4ការបន្តពូជនិងរបៀបសាបគ្រាប់ស្ពៃ ដំណាំស្ពៃក្តោបបន្តពូជដែលគ្រាប់ជាពិសេសគ្រាប់ដែលយើងរក្សាទុកបានស្ងួតល្អអាចធ្វើឲ្យវាឆាប់ដុះពន្លកនិងដុះស្រុះគ្នាល្អផ្ទុយទៅវិញគ្រាប់ដែលទើបប្រមូលផលបានភ្លាមៗសំណើមក្នុងគ្រាប់នៅខ្ពស់ការដុះពន្លកមិនសូវបានល្អទេកូនស្ពៃតូចៗដែលទើបដុះត្រូវការពារកុំឲ្យត្រូវកម្ដៅថ្ងៃខ្លាំងចំពោះការសាបគ្រាប់ស្ពៃ ធ្វើរានធ្នាដែលមានកម្ពស់1ម៉ែត្រទៅទឹង1ម៉ែត្រពីទឹកបណ្ដោយ2ម៉ែត្រនៅលើថ្នាលក្រាតជាកម្ពស់10បង្គីលាយជាមួយដីមានជីវជាតិកម្រាស់3ទៅ4ទឹកបន្ទាប់មកយកគ្រាប់ស្ពៃរោយឲ្យស្មើសពល្អរួចស្រោចទឹកក្នុងមួយថ្ងៃពីរដងឲ្យទៀងទាត់រហូតដល់កូនស្ពៃអាយុ2ខែទើបដកយកទៅដាំនៅចំការ 5ការដាំដុះក្នុងការដាំដុះត្រូវធ្វើដីឲ្យបានជ្រៅនិង ដាក់ជីកំប៉ុស្តឬលាមកគោទ្របបាតទៅតាមស្ថានភាពជាក់ស្ដែងនៃជីជាតិដីក្រោយពីស្ទូងកូនហើយយើងអាចប្រើចំបើងគ្របពីលើរងដើម្បីការពារឲ្យដីមានសំណើមជាប់ជាប្រចាំនិងការពារកុំឲ្យស្មៅដុះផងចំពោះការរៀបចំដីរូបជួរចំនួន 2 សាលើកទី1ភ្ជួរហាលដី15ថ្ងៃនិងលើកទី2ភ្ជួរហើយ លើកជារងដាំដោយមានកម្ពស់1ទឹកទៅ1ទឹកកន្លះបណ្ដោយទៅតាមប្រវែងដីនិងរទឹង1ម៉ែត្រ2ទឹកហើយចន្លោះពីរងមួយទៅរងមួយ3ទឹកប៉ុន្តែរងស្ពៃកាប់ទៅទឹងថ្ងៃដើម្បីឲ្យស្ពៃទទួលបានពន្លឺគ្រប់គ្រាន់នៅពេលល្ងាចត្រជាក់ដកកូនស្ពៃពីថ្នាលដោយមានជាប់ដីខ្លះៗយកទៅស្ទូងដោយទុកចន្លោះពីគុម្ពមួយទៅគុម្ពមួយចម្ងាយ6ទឹក ក្រោយពីស្ទូងហើយត្រូវយកកំប្លោកក្រៀមនិងស្លឹករុក្ខជាតិមួយចំនួនទៅគ្របគល់ដើម្បីការពារហួតទឹក
នៅពេលស្បៃដុះរឹងមាំយើងអាចស្រោចទឹកបំពន់បន្ថែមទៀតដើម្បីជួយឲ្យការដុះលូតលាស់បានល្អ6ការថែទាំការដាំស្បៃក្តោបត្រូវការថែទាំឲ្យបានដិតដល់ទៅទទួលបានផលល្អការថែទាំទាំងនៅរួមមានការស្រោចទឹកធ្វើស្មៅដាក់ជីបំពន់និងការកម្ចាត់សត្វចង្រៃនិងជំងឺការស្រោចទឹកធ្វើឲ្យឡើងជារៀងរាល់ថ្ងៃក្នុងមួយថ្ងៃពីរដងគឺព្រឹកនិងល្ងាចស្រោចរហូតដល់ស្បៃអាយុបាន2ខែទើបបន្ថយការស្រោចទឹកមួយសប្តាហ៍ស្រោចតែ1ទៅ2ដងប៉ុណ្ណោះអាស្រ័យលើអាកាសធាតុជាពិសេសមុនប្រមូលផលមួយសប្តាហ៍ត្រូវបញ្ឈប់ការស្រោចទឹកការណែផ្ដល់ទឹកឲ្យវាទៀតធ្វើឲ្យស្បៃផ្ទុះបែកខូចក្តោបការធ្វើស្មៅក្រោយពីស្ទូងកូនបាន15ថ្ងៃត្រូវយកចបចាក់លុបគល់ស្បៃការពារកុំឲ្យដួលរលំនិងធ្វើឲ្យដីធូរល្អការលុបគល់ស្បៃលើកទី2ធ្វើឡើងនៅពេលកូនស្បៃអាយុបាន1ខែកន្លះនៅពេលនេះយើងធ្វើជាចង្អោឲ្យចំកណ្ដាលរងបង្ហូរនេះមានទំហំ1ទៅ2 1ទឹកកន្លះនិងជម្រៅ1ទឹកការធ្វើបែបនេះការពារកុំឲ្យទឹកដែលស្រោចទៅឬភ្លៀងឲ្យហូរចូលទៅក្នុងចង្អោកុំឲ្យដក់នៅជាប់គល់ស្បៃធ្វើឲ្យរលួយស្បៃជីកចង្អោពាក់កណ្ដាលរងដើម្បីឲ្យទឹកដក់នៅចង្អោរង7ការដាក់ជីបំប៉នក្រោយពីការជ្រោយគល់ស្បៃបាន1ខែបានបន្ថែមជីកំប៉ុស្តស្ករគោកនៅជិតគល់និងជ្រោយដីលុបចំណែកជីកំប៉ុស្តទឹកស្រោចពី1ទៅ2សប្តាហ៍ម្ដងទៅតាមការលូតលាស់របស់ដំណាំស្បៃឯបរិមាណជីស្រោចគឺលាយជី1ប៉ោតនិងទឹក1ប៉ោតស្រោចឲ្យជោគលើរងទើបស្រោចទឹកលាងជីតាមក្រោយមួយសារទៀតការស្រោចជីទឹកនេះបន្តរហូតដល់ស្បៃអាយុ2ខែទើបឈប់ស្រោចការប្រើគម្របគ្របគល់ធ្វើឡើងក្រោយពេលការលុបគល់លើកទី2ការគ្របគល់ប្រើកំប្លោកគ្របគល់នៅលើរង8ការប្រមូលផលក្រោយពីស្ទូងកូនបានរយៈពេល2ទៅ3ខែយើងអាចប្រមូលផលបានការប្រមូលផលត្រូវកាត់កូនកាត់ដោយកូនកំបិតសូមអរគុណពុកម៉ែបងប្អូនអរគ្នាដែលតាមដានវីដេអូនេះកុំភ្លេចជួយចុច Subscribe Channel របស់ Start Business K ម្នាក់មួយផងដើម្បីទទួលបាននៅរាល់វីដេអូចំណេះដឹងថ្មីៗជាបន្តទៀតគណៈពេលនេះដែរសូមអរគុណសូមជម្រាបលា